ជាបន្តទៅនេះទូលព្រះបង្គំជាខ្ញុំសូមព្រះបរមរាជានុញ្ញាតដ៏ខ្ពង់ខ្ពស់ក្រាបបង្គំទូលថ្វាយនិងគោរពជម្រាបជូនអំពីលទ្ធផលនៃការផ្សងប្រផ្នូលតាមរយៈគោឧសភរាជដែលបានបរិភោគនៅអាហារ7មុខទៅតាមតម្រាដែលមានពីបុរាណកាលហើយដែលគោឧសភរាជបានបរិភោគដូចតទៅស្រូវបានចំនួន 95% ពោតបានចំនួន 95% និងសណ្ដែកបានចំនួន 80%នេះគឺជាការផ្សងប្រផ្នូលទៅតាមទំនៀមទម្លាប់ព្រះរាជប្រវេណីនៃព្រះរាជពិធីច្រត់ព្រះនង្គ័លដែលមានតាំងពីបុរាណកាលមកប៉ុណ្ណោះក៏ដូចជាការប្រកាសថារដូវវប្បមង្គលចូលមកដល់ហើយជាទីបញ្ចប់ទូលព្រះបង្គំជាខ្ញុំសូមឧទ្ទិសបួងសួងសម្បូងសង្រងដល់គុណបារមីប្រទេវរូបនិងដល់អានុភាពនៃវត្ថុស័ក្តិសិទ្ធិលើលោកព្រមទាំងអំណាចព្រះបារមីនៃទេវតាទាំង10000លោកធាតុនិងទេវតាមហាព្រហ្មបញ្ចវលីយកៈគ្រប់ព្រះអង្គដែលព្រះអង្គទទួលខុសត្រូវខាងទឹកភ្លៀងសូមព្រះមេត្តាជួយបណ្ដាលឲ្យមានទឹកភ្លៀងធ្លាក់ចុះតាមរដូវកាលធាតុអាកាសដើរទៀងទាត់ជាពិសេសគុណបុណ្យបារមីប្រពលទេពជាតំណាងតួអង្គក្នុងព្រះរាជពិធីច្រត់ព្រះនង្គ័លព្រមទាំងអានិសង្សដែលកើតមានឡើងពីការប្រារព្ធនៅព្រះរាជពិធីច្រត់ព្រះនង្គ័លនាពេលនេះព្រះមេត្តានាំមកនៅសេចក្តីសុខសម្បូរសប្បាយត្រជាក់ត្រជុំរុងរឿងចម្រុងចម្រើនដល់ព្រះរាជាណាចក្រកម្ពុជាជៀសចាកផុតពីគ្រោះធម្មជាតិទាំងឡាយដែលតាមយាយីដល់ភោគផលកសិកម្មដែលជាអាយុជីវិតរបស់ប្រជាជននិងប្រទេសជាតិ។